បាទសូមស្វាគមន៍លោកនាងចំពោះប្រិមិត្តទាំងអស់គ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាននឹងលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកូនខ្មែរត្រូវដឹងចម្លាក់ធ្វើអំពីថ្មនៅក្នុងស្ទឹងក្បាលស្ពានសហស្រលឹងកសាងដោយព្រះបាទសូរ្យវរ្ម័នទី1បាទតកតជាមួយនឹងបាទចម្លាក់ធ្វើអំពីថ្មនៅក្នុងស្ទឹងក្បាលស្ពានបាទតកសាងដោយព្រះបាទសូរ្យវរ្ម័នទី1មិនដឹងថាទីតាំងស្ថិតនៅក្នុងខេត្តណាទេបងប្អូនប្រិយមិត្តអស់គ្នាចង់ជាប់ច្បាស់នៃព័ត៌មាននេះក៏សូមចុចចុច Share ម្នាក់មួយ Subscribe ទៅពីជុំនិងរកកណ្ដាលដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតបានសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះក្បាលស្ពានមានចម្ងាយ50គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបប្រហែល17ទៅ18គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីកណ្ដាលនេះត្រូវបានគេស្គាល់ថាជាជ្រលងនៃលិង1000នឹងមានផ្លូវឡើងភ្នំប្រវែង1500ម៉ែត្រពីក្រោមឡើងលើទៅលើភ្នំកន្លែងនេះមានចម្លាក់ធ្វើអំពីថ្មក្នុងស្ទឹងនិងជុំវិញមាត់ស្ទឹងទៅសំដៅនៅជុំវិញស្ទឹងក្បាលស្ពានចម្លាក់ទាំងនោះភាគច្រើនកសាងពីសតវត្សរ៍ទី11នៃគ្រិស្តសករាជក្បាលស្ពានត្រូវបានស្ថាបនាដោយព្រះបាទសូរ្យវរ្ម័នទី1និងស្ថាបនាជារួចរាល់ដោយព្រះបាទឧយាតីសំដៅឧយាទិត្យវរ្ម័នទី2ប្រជាជនមានជំនឿដោយសារគេយល់ថាទឹកដែលហូរតាមទីនេះគឺជាប្រភពនៃការចម្រុងចម្រើននិងត្រជាក់ត្រជុំហើយម្យ៉ាងទៀតក៏យកទៅប្រើប្រាស់ក្នុងកសិកម្មផងគេធ្លាប់ឆ្លាក់លិង្គរាប់រយដែលស្នងព្រះអេសូរនៅតាមបាតបឹងចាប់ពីខាងជើងផ្នែកខាងលើនៃស្ពានថ្មធម្មជាតិចុះមកក្រោមរហូតដល់ទឹកធ្លាក់មានប្រវែង150ម៉ែត្រដូច្នេះយើងបានជាសិលាចារឹកសំស្ក្រឹតហៅថាសាក់ស្រលឹងបើសំទុះសហស្រលឹងលឹង1000ប្រជាជនមានជំនឿដោយសារគេយល់ថាទឹកដែលហូរចេញតាមនូវប្រភពទៅជាក់ទៅជុំម្យ៉ាងទៀតយកទៅប្រើប្រាស់ក្នុងកសិកម្មគេឆ្លាក់លឹងក្នុងព្រះអេសូរទៅតាមមាត់ស្ទឹងពីផ្នែកខាងលើធម្មជាតិចុះក្រោមដល់ទឹកធ្លាក់មានប្រវែង150ម៉ែត្រដូច្នេះសិលាចារឹកសំស្ក្រឹតហៅថាជាសហស្រលឹង1000មកក្បាលស្ពានសហស្រលឹងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទអ៊ូយ៉ាទិត្យវរ្ម័នទី2កាលបដិច្ឆេទសតវត្សរ៍ទី11 1200-1050សតវត្សរ៍ទី1អសុំទុកសូរ្យវរ្ម័នទី1 100អសុំទុក1050ដល់1060ឧយាតីទឹកវរ្ម័នទី2ឧទ្ទិសថ្វាយព្រះសិវៈព្រះវិស្ណុស្ថាបនាកម្មអសុំទុកស្ថាបនាបាពួនទីតាំងសៀមរាបបាទនេះហើយ
គឺជារូបចម្លាក់បាទដែលប្រជាជនខ្មែរយើងមិនសូវដឹងទេបងប្អូនបងប្រិយមិត្តអរគ្នាពិសេសអ្នកដែលនៅសៀមរាបបាទគួរតែទៅលេងទីនោះបានច្រើនជាកន្លែងដែលតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិផងដែរបាទជាចុងបញ្ចប់នៃព័ត៌មានក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមនេះជាមួយនឹងព័ត៌មានរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា